កំពុងរកមើលទីតាំងល្អបើកអាជីវកម្មមែនទេឬកំពុងស្វែងរកផ្ទះក្នុងក្តីសម័យសម្រាប់គ្រួសារថ្មីឬផ្ទះធំសម្រាប់សមាជិកគ្រួសារច្រើនជាមួយមិត្តជាប្រម៉ូសិនពីជីបម៉ងឡែនលោកអ្នកទាំងផ្ទះក្នុងក្តីសម័យទាំងភ្លាមចូលរស់នៅនិងបើកអាជីវកម្មបានភ្លាមទទួលបានការបញ្ចុះតម្លៃច្រើនជាងមុនរហូតដល់ $88,800 និងការផ្តល់ជូនបន្ថែមកាន់តែច្រើនមិនធ្លាប់មានចាប់ផ្តើមអាជីវកម្មលោកអ្នកថ្ងៃនេះជាមួយជីបម៉ងឡែនជាមួយមុខងារដ៏រស់រវើកសម្រាប់ការរស់នៅដល់ជូនគ្រប់តម្រូវការចាំបាច់ដល់ម្ចាស់ផ្ទះគ្រប់រូបលើកពីទីលំនៅតែជាផ្ទះដ៏កក់ក្តៅ